លោកយាយម្នាក់ដែលមានអាយុ125ឆ្នាំដែលអាចចាត់ទុកថាគឺជាស្ត្រីដែលមានវ័យចំណាស់ជាងគេបំផុតនៅលើពិភពលោកហើយបើយើងទៅតាមសារព័ត៌មានចិនបានអះអាងថាស្ត្រីម្នាក់ដែលរស់នៅតំបន់ដាច់ស្រយាលមួយនៅឯចុងភាគខាងលិចប្រទេសចិនគាត់មានអាយុដល់ទៅ125ឆ្នាំដែលជាហេតុធ្វើឲ្យគាត់ក្លាយទៅជាមនុស្សដែលមានវ័យចំណាស់បំផុតនៅលើពិភពលោកក៏ប៉ុន្តែក្រុមអ្នកជំនាញបានបង្ហាញនឹងការមន្ទិលចំពោះករណីនេះ ហើយគេហទំព័ររបស់រដ្ឋាភិបាលនៅតំបន់ស៊ីនជៀងបានបញ្ជាក់ថាលោកយីអាលីមីហែនជីយីទីចាគាត់គឺមកពីទីប្រជុំជនកាហ្កាចិត្តព្រំដែនគីគីស្ថានហើយគាត់កើតនៅថ្ងៃទី23មិថុនាឆ្នាំ1908សព្វមួយហើយកាលពីជំនាន់ចាគឺប្រធានាធិបតីអាមេរិកនោះគឺក្រូវើក្រេវលែនចាគឺតាំងពីជំនាន់របស់លោកក្រេវលែនតា នឹងនាយករដ្ឋមន្ត្រីអង់គ្លេសនោះគឺវិលៀមក្លេតស្តុនចាប់បានថាគាត់តាំងពីជំនាន់1886តែទោះបីយ៉ាងណាក៏ដោយចំពោះកំណត់ត្រាមនុស្សចាស់បំផុតនៅប្រទេសចិនមិនទាន់ត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិនៅឡើយទេដោយសារតែមិនទាន់បានបញ្ជាក់ច្បាស់លាស់ជាពិសេសគឺគ្មានប្រព័ន្ធបញ្ជាក់កំណើតចាគឺបញ្ជីណាបញ្ជីបញ្ជាក់ពីកំណើតរបស់គាត់ច្បាស់លាស់ដូច្នេះហើយតាមការបញ្ជាក់របស់គាត់បែបនេះក៏មិនទាន់បានចាត់